beat the bass no more tune now Gainsbourg go strong idol I confident tae the khmom pressy បងសុបាយចិត្តអត់ពេលដែលកូនសុំចូលរួមប្រឡងជំនាញហើយស្រាប់តែគេអាចជាប់មកដល់វគ្គនេះទៀតនេះសុបាយសុបាយនឹងសុបាយចិត្តបាយហើយអូមិនដឹងថានិយាយថាម៉េចទៅបានកូនមកដល់វគ្គនេះទេខ្ញុំបានឈ្មោះសំអាតប្រាក់មានមានអាយុ24ឆ្នាំមកពីខេត្តបន្ទាយមានជ័យសពថ្ងៃខ្ញុំបានប្រកបមុខរបរជាតន្ត្រីករម្នាក់ផ្នែកហ្គីតាសាំនៅក្នុងផាប់មួយកន្លែងសម្រាប់ចំណងចំណូលចិត្តខ្ញុំខាងផ្នែកស្រឡាញ់ទៅលើហ្គីតាគឺតាំងពីការខ្ញុំនៅរៀនគឺតាំងពីថ្នាក់ទី10មកគឺខ្ញុំចាប់ដើមចូលរៀនហ្គីតារហូតមួយថ្ងៃខ្ញុំសរសេររៀន1ម៉ោង2ម៉ោងតែយូរៗទៅហ្គីតាបានទាក់ទាញអារម្មណ៍ទាក់ទាញចិត្តខ្ញុំខ្ញុំបានកាន់តែឆ្លងវាកាន់តែខ្លាំងហើយទីបំផុតទៅជីវិតរបស់ខ្ញុំក៏បានផ្សារភ្ជាប់អារម្មណ៍ដិតទៅលើការលេងភ្លេងក៏ដូចជាការច្រៀងរហូតដល់សប្តាហ៍ហើយតែទីនេះខ្ញុំនឹងបានឡើងទៅប្រឡងហើយខ្ញុំនឹងតស៊ូព្យាយាមបាទធ្វើវាឲ្យបានល្អពីពូកូនឲ្យកូនបានដល់វាផ្ដាច់ព្រឹតមិនខ្ចកូនយកលេខ1ឲ្យម៉ែបានអើយអូបងនិយាយព្រោះហ៎វាផ្ដាច់ព្រឹតបងណាបាក៏ដូចវាផ្ដាច់ព្រឹតមកដែរចាទៅបីតកូនធ្វើល្អមិនល្អយ៉ាងណាមិនដែរថាល្អជានិចធ្វើបងចាល្អជានិចមានស៊ូស៊ូណាស់ណាចាសំឡេងល្អអូជំរាបសួរបងទាំង4ជំរាបសួរចាណែនាំខ្លួនតិចបាទនេះអូនខ្ញុំបាទឈ្មោះសំអាតប្រាក់មានមានអាយុ24ឆ្នាំហើយខ្ញុំបាទមកពីខេត្តបន្ទាយមានជ័យវ៉ាវអ្នកប្រាក់មានប្រាក់មានសំអាតហ្នឹងប៉ាហ្មងប៉ាប្រាក់មានហ្នឹងអូនឯងប្រាក់ឈ្មោះខ្ញុំពេញអូសំអាតឈ្មោះប៉ាសំអាតប្រាក់មានប្រាក់មានប្រាក់មានចុះបើទូទៅបើពួកបងហៅហៅថាម៉េចហៅប្រាក់មានក៏បានប្រាក់មានហៅប្រាក់មានហៅមានក៏បានបងឯងហៅមានប្រាក់បានអូមានប្រាក់មានមានអូមែនតាមានប្រាក់តាមានប្រាក់ក៏បានមានប្រាក់ហ្មងស្រួលហៅមានបងប្អូនម៉ាណែតដែរអូនខ្ញុំបាទមានបងប្អូន3នាក់3នាក់ស្រី2ប្រុស1ហើយខ្ញុំកូនកូនបងកូនបងទៀតណោះហើយបងប្អូនចេះច្រៀងចេះអីដូចយើងចឹងអត់អូនអត់ចេះទេហើយនៅប្រទេសមានជ័យអូនឯងនៅរៀនឬក៏យ៉ាងម៉េចដែរឈប់យូរហើយបងតាំងពីចាប់បាត់ដប់មកអត់បានតមូលហេតុអីអូនមានការខ្វះខាតជីវភាពខ្វះខាតអត់បានតទេបងអញ្ចឹងយើងចូលធ្វើការណោះបាទធ្វើការធ្វើការអីដែរអូនបងនិយាយពីចប់ភ្លាមភ្លាមមកចូលធ្វើខាងនៅក្រុមហ៊ុនបញ្ចាំទេដូចយើងនិយាយស្រួលហៅ CO CO អញ្ចឹងបងអញ្ចឹងហ៎ខាងក្រុមហ៊ុនបញ្ចាំទេបានមួយរយៈខ្លីក៏ចេញពីបន្ទាយមានជ័យមកក៏មកនៅខេត្តសៀមរាបវិញអូនៅខាងសៀមរាបវិញធ្វើការសៀមរាបមកធ្វើអីគេមកច្រៀងឬក៏មិនដែរមកដំបូងអត់ទាន់ស្គាល់គេស្គាល់ឯងទេស្គាល់បងម្នាក់ហើយគាត់ក៏ណែនាំការងារប៉ុន្តែទៅធ្វើខាងរត់តុកទេបងលើកមហូបអូបាទខាងលើកហ្នឹងមិនបានចេះច្រៀងចឹងដូចស្ដាប់តើមានចូលច្រៀងអីសោះហ្មងនេះប៉ុន្តែចេះចេះតាមប៉ាពីទូចទូចមកប៉ាគាត់ចេះច្រៀងដែរតែគាត់មិនអ្នកចម្រៀងតែគាត់មិនអ្នកចម្រៀងតែគាត់សម្លេងល្អគាត់ចូលចិត្តច្រៀងណ៎ហើយយើងចូលចិត្តតាមគាត់បាទបាទបាទសម្រាប់ម៉ោងថ្ងៃនេះជាប្រភេទបទចម្រៀងបែបម៉េចដែរមើលទៅប្រភេទសងទីម៉ងទេបងសងទីម៉ងចេតនាណ៎បាទអូខេហើយថ្ងៃនេះមានអ្នកទៅចិត្តមកជាមួយអត់អូនថ្ងៃនេះមាន5នាក់អូច្រើនដែរ5នាក់បាទបាទមានពិសេសអអត់មានទេមនុស្សពិសេសមានផ្សេងទៀតបន្តែមានប៉ាមានម៉ាក់ហើយពូហើយនឹងប្អូនចដូនមួយហើយនឹងមិត្តភក្តិម្នាក់អូប៉ាមកអញ្ជើញមកដែរណ៎បាទបាទអូសួរសួរអូខេចាអញ្ចឹងឥឡូវត្រៀមខ្លួនដល់អូនត្រៀមហើយត្រៀមហើយណាអូខេអញ្ចឹងជៀងមកណាអនុសាវរី
คุณพระใดชิดสราบสรานังละใบสราสรายอ้อยพระบุญจำใบรอดไงพลิกมีจิบใดมีชิดสาวาមានមកពីប្រទេសមានជ័យពិតជាមិនខកបំណងទេពិសេសថ្ងៃហ្នឹងប៉ាម៉ាគាត់ខំមកពីឆ្ងាយមកជាមួយទៀតបងមីងអើយចង់និយាយថាអញ្ចែប្រាក់មានសលេងអត់សមរូបរាងសោះរូបរាងទូចមួយដល់ពេលសលេងម៉ែហើយគាត់ស្រែកក្បាលពុកមកអ៊ឹមបងឡើងគិតថាចែប្រាក់មានប្រហែលជាច្រៀងបែប original song អារបៀបសលេងគេអស់មួយហ្គីតាតិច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 អាកូស្ទីកស្រាលស្រាលតុនតុនមកគិតថាអញ្ចឹងឯងនិយាយមែន 100% ហ្មងអញ្ចឹងណាទោះបីជាមកបាត់នេះមានកន្លែងស្រែកច្រើនក៏ពិតមែនប៉ុន្តែប្រាក់មានហាក់ដូចជា control សលេងស្មើសំខាន់ទៀតមនោសញ្ចេតនាគឺដាក់បានមកឆ្ងាញ់ណាអូខេល្អមែនទែនសម្រាប់សំលេងសម្រាប់បងគឺប្រាក់មានធ្វើបានល្អមែនទែនក្នុងថ្ងៃនេះណាអរគុណមែនទែនចាអរគុណច្រើនមកអរគុណអ្វីដែលបងពេញចិត្តហ្នឹងគឺការដែលកូនដែលអូនឈៀងហ្នឹងគឺឈៀងអស់ពីខ្លួនល្អមិនដែលថាយើងអត់មានទុបទេយើងអត់មានទុកសំលេងអីនៅថ្ងៃស្អែកអីទេថ្ងៃនេះគឺដាក់មកអស់ហ្មងចាអញ្ចឹងមកស្ដាប់អ្នកស្ដាប់ស្ដាប់ទៅគឺគួរគេទុបដែរតែគេទុបយកព្រោះមិនមែនណាគេគេបច្ចេកមកគេយកព្រោះមិនមែនស្រីចេញមកអូឈើចាំចាខោឈើនឹងអត់តែគេអត់នឹងរបៀបព្រោះចាអញ្ចឹងដូចបានដូចវិសាក៏បាននិយាយអញ្ចឹងព្រោះមិនសាក៏និយាយហើយណាចាស្រីឲ្យស្មូតអញ្ចឹងខ្ញុំអត់ចង់និយាយទៀតទេចាគាត់ចង់និយាយបន្ថែមថាកន្លែងដល់គាត់ធៀងនឹងគឺល្អល្អអស់ពីខ្លួនមកថាមិនមែនស្រែកអស់មកអត់មានកន្លែងនេះទេអញ្ចឹងនិយាយថាអត់មានកន្លែងថ្នមអត់មានកន្លែងថ្នាក់ទេគឺយើងធៀងមកអស់ពីខ្លួនមិនតែល្អអូខេចំណុចទាំងអស់ហ្នឹងបើបងនិយាយទៅបងសួរបងទៅអនឡាញប្រាប់បងថារត់តុកទៅហ៎បាទបានពីមុនមករត់តុកមិនរត់តុកបានហើយរត់សុកសុកមិនចេះធៀងអឺបើនិយាយពីមុនរត់តុកនឹងទៀតខ្ញុំក៏ធ្លាប់រៀនពីការច្រៀងហើយនឹងរៀនហ្គីតាក៏ដូចជារៀនផ្នែកស្ទូឌីយោដែរបងគេមានគ្រឹះរបស់គេគេមានបាច់បាតមូលដ្ឋានគេមានបាតបាតគេក្រុមហ្នឹងគេមានបាតបាតគេមានបាតមិនមែនគេមកទេទេទេចាំមកគេចេះអបអូគេចេះអបគេចេះអបគេចេះអបហើយបងសុំតសាបាត់ចម្រៀងបាត់ហ្នឹងគឺធ្វើបានល្អមែនតើក្នុងយប់នេះចាអរគុណច្រើនអរគុណច្រើនបងចាក្នុងខ្លួនបងមានបាត់ពិសោធន៍ច្រើនមែនតើមានការចេះអបសំលេងក៏ដូចជាបច្ចេកទេសជាច្រើនបាត់ជាមួយបាត់នេះយកមកប្រឡងរៀងបថុយបន្តិចបើសិនជាអ្នកដែលអត់មានបច្ចេកទេសឬក៏អត់ចេះច្រៀងទេនឹងធ្វើសាងកំហុសច្រើននៅក្នុងបាត់ជាមួយបាត់នេះជាពិសេសគឺដោយសារតែបាត់នេះបើយើងច្រៀងគូក៏អីតែបើច្រៀងមួយភ្លេងបែនអត់នៅក្បែរខ្លួនទៀតចឹងមិនឯងគេជួយយើងទេសម្រាប់ខ្ញុំគឺពិបាកក្នុងការស្ដាប់កដងចូលតែបាទគឺពិបាកគួរធ្នាក់គួរធ្នាក់បន្តិចកន្លែងនឹងតែមានធ្វើបានយ៉ាងល្អនៅក្នុងបាត់ជាមួយបាត់នេះសំលេងគឺបងសុំទសាខ្លួននៅក្មេងតែសំលេងល្អសំលេងលះល្អបងពេញចិត្តសំលេងរបស់មានអរគុណបងសុខចិត្តអត់អូនសុខចិត្តបងបងពាក្យសើពេលខ្លះអូនក៏បានសុខហើយហើយកុំតោះអាគេប្រេងកុំសើបានណាអាចដែរទីការលើកទឹកចិត្តប្រេងណាកុំប្រេងបងតោះឥឡូវនេះបងទាំង4នាក់នឹងធ្វើការផ្ដល់ជាលទ្ធផលមួយសម្រាប់
ប្រាក់មានមានប្រាក់ប្រាក់មានហើយក៏មានប្រាក់បញ្ចប់មានប្រាក់ប្រាក់មានតែអត់មានប្រាក់តិចទៀតមានប្រាក់អីឲ្យតែថ្ងៃយើងមានបានវាប៉ិតណោះអូខេអញ្ចឹងសម្រាប់បងជាលទ្ធផលសម្រាប់ប្រាក់មានជប់នេះអាចបន្តអរគុណបងអរគុណប្រាក់មានសម្រាប់បងអត់ធ្វើបានល្អអាចបន្តអរគុណបងអរគុណខ្ញុំកាំងឡើយបងគេប្រេងក៏ថាបានអាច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 បន្តសម្រាប់អូនអាចបន្តអរគុណច្រើនអរគុណគូចិត្តយើងតែបងខ្ញុំឆ្លឡាញ់ចម្លេងមួយនឹងហ្នឹងក៏ថាស្អីហើយបងខ្ញុំអត់បន្តសាហាវអរគុណអរគុណទៅអរគុណជាងមកប្រាប់ពុកម៉ែមួយកូនជាប់ហើយនោះស្រីប្រាប់គាត់ហ្នឹងកំពុងមើលកំពុងមើលខាងហ្នឹងហ្នឹងទៅខាងណាក៏បានប៉ាម៉ាក់ពូមីងជាប់ហើយអូខេអរគុណអរគុណមានបន្តទៀតណាកំប្រឹងបន្ថែមទៀតបាទតតណាមានចាអរគុណសាមកអរគុណអូនអូយបកគួរណាបងសូរីហ្នឹងម៉ាក់ម៉ាក់ខំនងទៅតូនបើម៉ាក់ជាគីយ៉ាងណាធ្វើការកសាងយកប្រាំអូយគុណលើកម៉ាក់មិនខំនងទេម៉ាក់សុខចិត្តសូកម៉ាក់មិននឿយមិនហត់ទេយ៉ាងណាអបអរសាទរទៅដល់បងនិងគ្រួសារទាំងមូលបងណោះការខិតខំប្រឹងប្រែងមួយនេះយើងពិតជាបានផលមែនដែលលទ្ធផលថ្ងៃនេះប្រាក់មានធ្វើបានឲ្យប៉ាម៉ាក់កាន់តែមានមោទនភាពចាអញ្ចឹងត្រូវប្រឹងបន្តទៀតនោះណាចាបងអរគុណអរគុណសម្រាប់ការលះបង់មួយនេះចាអរគុណច្រើនអបអរសាទរទាំងអស់គ្នាចាអរគុណចាជួយលើមួយនេះចាអរគុណច្រើនអរគុណ Beat the bass number 2 now Gainsbourg who strong idol I confident តែទឹកខ្មុំ Fresh